បាទអនុញ្ញាតគ្រូព្រាបសួរប្រិមត្តអ្នកស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់ឆានែលរបស់ខ្ញុំបាទហើយថ្ងៃនេះសូមបាទបត់ចំនួន 2មកជម្រាបជូនដល់ប្រិមត្តអ្នកស្ដាប់បាទអត្ថបទទី 1គឺតកតងនឹងបាទអាចឧត្តមពេជ្រស្រស់បាទរំភើបចិត្តណាស់អាចឧត្តមពេជ្រស្រស់សម្រាប់ចិត្តទិញអង្គប្រមួយតោនដើម្បីចែកជូនដល់បងប្អូនដែលដាច់ស្បៀងបាទ ហើយអត្តបទទី 2គឺតកតងនឹងបលុបហើយវណ្ណៈបានលើកឡើងថាបើត្រឹមតែធ្វើការអប់រំធ្វើកិច្ចសន្យាឲ្យទៅវិញមិនរៀងទេបាទច្បាប់ឡែងមានតម្លៃហើយបាទជនល្មើសនៅតែបន្តបទល្មើសអាងអីអាងសំទោសរួចខ្លួនបាទចឹងតើមានអត្ថន័យយ៉ាងណាបាទប្រិមិត្តស្ដាប់ទូទៅទៅ ណាតាក់ទងនឹងអត្ថបទទី 1រំភើបចិត្តណាស់អាចឧត្តមពេជ្រស្រស់សម្រេចចិត្តទិញអង្គប្រមួយតោនដើម្បីចែកជូនដល់បងប្អូនដែលដាច់ស្បៀងបាទនៅបុណ្យនេះបន្តិចអាចឧត្តមពេជ្រស្រស់បានបង្ហោះសារយ៉ាងរំភើបចែកជូនដល់ប្រជាពលរដ្ឋឲ្យបានជ្រាបថាជួយប្រាប់តគ្នាផងក្រៅពីបាទទៀមទាលើវិស័យធនធានគេឲ្យជួយសម្រួលដល់ប្រជាពលរដ្ឋខ្មែរខ្ញុំពេជ្រស្រស់ ប្រធានគណៈបកយុវជនកម្ពុជាសម្រេចទិញអង្គប្រមួយតោនដើម្បីចែកដល់បងប្អូនដែលដាច់ស្បៀងពិតប្រាកដក្នុងកលៈទេសៈនេះចំនួន 300 គ្រួសារដោយទទួលនៅអង្គ 25 គីឡូក្រាមនិងមី1កេសជាមួយបាទជាពិសេសបងប្អូនបាទរេអេតចាយនិងបងប្អូនប្រកបមុខរបរធាក់ស៊ីក្លូបាទដូច្នេះសូមបងប្អូនទំនាក់ទំនងមកខ្ញុំបាទ 12 7 3 7 11និង093 3 3 3 11ដំណឹងមួយនេះពិតជាធ្វើឲ្យបងប្អូនប្រជាពលរដ្ឋបាទលោកមានក្តីត្រេកអរយ៉ាងខ្លាំងព្រោះតែពេលនេះពួកគាត់ពិតជាមានការលំបាកយ៉ាងខ្លាំងទាំងបញ្ហាស្បៀងទាំងបញ្ហាបំណុលធនាគារបាននេះដែលបញ្ហាទាំងអស់នេះបាទមកពីវីរុសកូវីដ-19បានរាតត្បាតពីពេញពិភពលោកបាទ នេះគឺតកតងនឹងអាដាមពេជ្រស្រស់បាទប្រកាសចែកជូនបាទអង្គហើយទាំងមីបាទអញ្ចឹងតកតងក៏ទៅបាទបងប្អូនណាដែលខ្វះខាតបាទឥឡូវយើងបញ្ចប់នឹងអត្តបទនឹងចូលនៅអត្តបទមួយទៀតបាទលោកផែងវណ្ណៈបាទមានប្រសាសន៍ថាបើត្រឹមតែហៅមកអប់រំសន្តិសុខកិច្ចសន្យាឲ្យទៅវិញបាទមិនរៀងទេច្បាប់ឡាយមានតម្លៃហើយបាទជនល្មើសនៅតែបន្តល្មើសហើយអះអាងសំទោសបាទសំទោសរួចខ្លួន បន្ទាប់ពីស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានបង្ហោះសារថាអ្នកផ្សព្វផ្សាយលក់ផលិតផលអនឡាញ6នាក់ដែលផុសលក់ឧបករណ៍ធ្វើតេស្តកូវីដ-19 នៅលើបណ្ដាញសង្គមហ្វេសប៊ុកដែលសមាជិកបាទតាមបណ្ដាខណ្ឌបានធ្វើការសហការជាមួយនឹងនាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យា ធ្វើការខាត់ខ្លួនកាលពីថ្ងៃអាទិត្យទី26ខែមីនាឆ្នាំ2020ត្រូវបានសមាជិកការិយាល័យប្រឆាំងបទល្មើសបច្ចេកវិទ្យានៃផែនការការងារសន្តិសុខយកមកធ្វើការណែនាំអប់រំនិងធ្វើកិច្ចសន្យាបញ្ឈប់ផុសលក់ផលិតផលទាំងឡាយណាដែលបានហាមឃាត់និងបានដោះលែងទៅត្រឡប់ទៅផ្ទះវិញហើយនៅថ្ងៃទី6ខែមីនាឆ្នាំ2020មនុស្សទាំង 6 នាក់នោះបានសារភាពកំហុសថាខ្លួនបានបាទធ្វើផ្ទុយពីច្បាប់ហាមឃាត់ និងសន្យាមិនផុសលក់ផលិតផលអ្វីដែលច្បាប់ហាមឃាត់ទៀតឡើយជាពិសេសបាទក្រាន់តែយករូបក្នុងអ៊ីនធឺណិតមកផុសជាក់ស្ដែងមិនទាន់មានលទ្ធផលលក់នៅឡើយនោះទេព្រមទាំងនោះលោកផែងវណ្ណៈក៏បានបង្ហោះសារថាបើត្រឹមតែហៅមកធ្វើកិច្ចសន្យាឲ្យទៅវិញមិនរៀងនោះទេបាទច្បាប់ឡើងមានតម្លៃហើយជនល្មើសនៅតែបន្តល្មើសអាងអីបាទអាងអីសុំទោសរួចខ្លួន អ្នកផ្សព្វផ្សាយផលិតផលអនឡាញ6នាក់ដែលផុសលក់ផលិតផលឧបករណ៍ធ្វើតេស្តវីរុសកូវីដ-19នៅលើបណ្ដាញសង្គម Facebook ដែលសមាជិកបាទតាមបណ្ដាខណ្ឌនឹងធ្វើការខាត់ខ្លួនកាលពីថ្ងៃអាទិត្យ29ខែមីនាឆ្នាំ 2020 ត្រូវបានកម្លាំងសមាជិកការិយាល័យប្រឆាំងបទល្មើសបច្ចេកវិទ្យានៃផែនការការងារសន្តិសុខយកមកធ្វើការណែនាំអប់រំនិងធ្វើកិច្ចសន្យា បញ្ឈប់ផុសលក់ផលិតផលទាំងឡាយណាដែលច្បាប់ហាមឃាត់និងបានដោះលែងឲ្យត្រឡប់ទៅផ្ទះវិញនៅព្រឹកថ្ងៃទី 31 ខែមីនាឆ្នាំ 2020នេះមនុស្សទាំង 6 នាក់បានសារភាពកំហុស